តោះនេះចាំអីទៀតអ្នកទាំងអស់គ្នាចូលមកដល់ដើមខែអញ្ចឹងណាល្ងាចល្ងាចឡើងកុំភ្លេចណាត់មិត្តភ័ក្តិក៏ដូចជាមិត្តរួមការងារក៏បានដែរមកទីនេះដាក់មកតុកជុំគ្នាមើលដោយសារតែនៅទីនេះគឺថាប្រមូលផ្ដុំអស់ហើយជាប្រភេទស៊ុបគោសាច់គោពោះគោឬមួយក៏ស៊ុបតុងអីចឹងសម្រាប់ទីតាំងដែលធូស៊ីស្ទ័រមកថ្ងៃនេះណាគ្រាន់តែឃើញនៅក្នុងវីដេអូហ្នឹងគឺប្រកាសជាស្គាល់ដែលគាត់មានឈ្មោះថាតាហុងចំការជែកនៅម្ដុំសាលាបាក់ទូកហ្នឹងយូរទៅគឺថាមកកន្លែងគាត់មានជំរើសច្រើនមែនទែនហើយធូស៊ីស្ទ័រក៏ជឿជាក់ថាទីតាំងមកកន្លែងនេះក៏មានម៉ូយច្រើនមិនធម្មតាដែរជាពិសេសសម្រាប់អ្នកដែលចូលចិត្តឈៀឈៀពេលល្ងាចជួបជុំមិត្តភ័ក្តិឬមួយក៏ក្រុមការងារអីហ្នឹងគឺមកទីតាំងមកកន្លែងនេះមិនខុសបំណងទេហើយនេះជាបន្លែដែលយើងយកទៅដាក់នៅក្នុងបាហានតុងណាសម្រាប់បាហានតុងរបស់គាត់នេះធូស៊ីស្ទ័រដំបូងគ្រាន់តែលឺឈ្មោះហ្នឹងគាត់ថាអូប្រហែលជាឆ្អាបឬមួយក៏ក្លិនរបស់គេអត់សូវឈ្ងុយអីអញ្ចឹងទៅប៉ុន្តែធូស៊ីស្ទ័រគាត់ខំមកគ្រាន់តែថាទឹកពុះមកគឺចាប់ផ្ដើមជះក្លិនឈ្ងុយតែម្ដងជាពិសេសគឺកោស្លឹកគ្រៃក៏ដូចជាគ្រឿងផ្សេងៗដែលគាត់មានដាក់នៅក្នុងហ្នឹងណាហើយបងងាកមកបន្លែរបស់គាត់វិញគឺថាស្រស់ស្រស់ខ្ចីល្វក់តែម្ដងគឺសម្រាប់អ្នកដែលចូលចិត្តញ៉ាំស៊ុបអន្ទង់អីហ្នឹងគឺមកទីតាំងមកកន្លែងនេះធានាថាមិនខកបំណងទេហើយអ្វីដែលសំខាន់ណាស់អ្នកទាំងអស់គ្នាក្រៅពីបាហាអន្ទង់នៅកន្លែងគាត់គឺមានម្ហូបប្រចាំហាងច្រើនមែនទែនដែលនេះវិញគឺជាប្រភេទខជើងទាក៏ដូចជាខឈាមទារបស់គាត់គឺមានជាតិមែនទែនហើយអ្វីដែលចូលជាតិកាន់តែឆ្ងាញ់នោះគឺយើងជ្រលក់ជាមួយនឹងទឹកស៊ីអ៊ីវដែលមានម្ទេសហឹរបែបនេះគឺថាកាន់តែចូលជាតិតែម្ដងហើយនេះវិញទូស៊ីទ័រទៅដល់ទីណាក៏អត់រំលងដែរអ្នកទាំងអស់គ្នាគឺជាប្រភេទសាច់គោអាំងទឹកប្រហុកណាហើយយើងផ្ទាប់ជាមួយនឹងទីយងចេកបែបនេះមកគឺថាកាន់តែចូលជាតិអ្វីដែលសំខាន់ណាស់ណានៅទីតាំងមកកន្លែងនេះក៏មានជាកញ្ចក់ជើងគោដែរដែលកញ្ចក់ជើងគោប្រភេទនេះគឺយើងជ្រលក់ជាមួយនឹងទឹកម្រេចណាហើយអ្វីដែលសំខាន់គឺគាត់មានស៊ុបគោទៀតហើយស៊ុបគោនេះគឺបន្ថែមពងមាន់ណាណាដែលយើងយកជ្រលក់ជាមួយនឹងនំប៉័ងហើយផ្ទាប់ញ៉ាំចូលគ្នាបែបនេះមកគឺថាម្យ៉ាងដែរដោយសារតែជាទូទៅយើងញ៉ាំតែស៊ុបគោគឺស៊ុបគោហ្មងអត់ដែរជ្រលក់ជាមួយនឹងនំប៉័ងទេហើយសម្រាប់ទីតាំងរបស់គាត់ក៏មានមីនុយបេសប្រចាំហាងដែរបើនិយាយទៅគឺថាមុខម្ហូបនេះគឺល្បីប្រចាំហាងរបស់គាត់មែនទែនជាប្រភេទបាហាអន្ទង់ពីដំបូងឡើយស្មានតែឆ្អាបតាមពិតទៅនៅពេលដែលយើងគ្រាន់តែហិតក្លិនបូគេគឺឈ្ងុយមែនទែនហើយញ៉ាំឆ្ងាញ់បំផុតនោះគឺដាក់ជាមួយនឹងទឹកត្រីកោះកុងណាយើងសូទឹកត្រីកោះកុងបែបនេះពីលើទៅហើយយើងញ៉ាំទៅហត់ជាមួយនឹងទឹកទៅគឺមានកម្លាំងមែនទែនដែលទឹកគេនឹងគឺថាពេលដែលយើងហត់ក្តៅទៅគឺបែកញើសខ្ចាយស្រួលខ្លួនមែនទែនព្រោះថាឈ្ងុយណាគឺថាឈ្ងុយគល់ស្លឹកគ្រៃក៏ដូចជាក្រូចសើចរំដេងដែលគាត់ដាក់នៅក្នុងនឹងមកគឺថាកាត់ក្លិនឆ្អាបបោះអន្ទង់នឹងបានអស់តែម្ដងអញ្ចឹងសម្រាប់ទីតាំងវិញធូស៊ីស្ទ័រនឹងដាក់ Google Map Bye bye